ngày nay nhâm sâu mà chạy đồng lệ play pi giang đại bóng bóng vị trí bọt khmer đó chán tại mơ rầm lông hay cứ chỉ play để chăm bài những cô tại bọt được phô chỉ riêng rót ngay hay mình là tháp bây giờ đó chán nhâm đừng điệp rộng bìa tháp bây giờ hay sầm mẹp nhóm cứ nhâm cho chất chạy đồng lệ ở vậy đây là từ đó vị trí bọt khmer bài số thay nhâm lọ cho hay nhâm sông hẹp thay nhâm mình lọ cho hay nhâm nơi tạm miên châm lệch phát hát đại ạ vị trí tai nhâm chi yếm sắc xàมีกีระบอบแปรสมานสัมปทโดยแต่ทว่าจังคือจีอาสทอโมอาสทาวจังยิ่งแต่งแต่ชียิ่งจ้องใจดำเล็กในจำแนกดังข้างในพุทธศาสนาบางราชนาดอมรูแต่งลายเด็กกวดมันทลบจังศึกษาปีปัทว่าซักกับกวดเงะหมักจังศึกษาเด็กยิ่งเด็กแต่ยิ่งใหญ่คือจีเอาไว้ได้แปรสมานสัมปทดังให้ประโยชน์แบบกะตะวิจีมันแมนจีหือได้จีจุ่มเนื้อวิสตามินไฮพาวต่างให้สมัยชีวิตยังรู้ในประจำทั้งไงคือยังจำบัดคลายเหมือนแต่ปะทอบางคนกลุ่มรู้ในกลุ่มจาปะทอปุ๋ยศาสนาปะปดเหมือนแมงจีศาสนาในจุ่มเนื้อคือจีศาสนาในปัญญาทอมาเตียนนอมายังมีในปัญญาปุ๋ยจีศาสนาในปัญญาในไปเดี๋ยวยังที่พอทอมาเตียนตั้งก่อยังไอปัญญาตั้งเก๋ยังกลุ่มโรแมนต์ตัวบ้านในปัญญานุหมอกเป็นตัวขี้เนี่ยคือจีบอลกับซาละอยู่เกี้ยวอยู่แกดยังดาวไปจ่ายเก๋ยังนึงตัวบ้านในเอาไปเดี๋ยวยังบ้านดาวเอาจังฉบับนิวตันในขนมทฤษฎีนิวตันฉบับตีใบในไปได้อังกฤษปีทวีต่อจอละแน่ในขนมตึกได้บัญชาคเนียให้ปาตังเกตคเนียคือตัวรองอติปลปันคเนียทอมาเตียนนอมายังมีปัญญาอามิสเตียนการเวอร์เตียนไอสิงเซนนอมายังมีทรอปอภัยเตียนนอมายังมีเพียบเมตาตรเจตรจมในขนมจัดตรเจแต่งครูไนตรเจแต่งเนตดอไตแต่ยังแอดมินทรอปแมนยังอัดเมียนเป็นไงยังอัดเมียนเนาะเพียบเมตาบ้านลูตราแต่ยังเมียนเป็นไงเติบแทนมัวแทนทอมาเตี้ยนคือชแนลออนเตี้ยนต่างปวงสมัยบองปอนรวดเนยประจำไงยังเถอะการบริโภคอาหารตามระยะตัวตรงเรียงกายเยอะบริโภคอาหารให้ยังเถอะบริโภคตับบริโภคให้ยังเถอะการผลิตแปรตัดเถอะการอุสมันออกซิเจนมันใต้การยำอาหารโจตะครองปูนี่สำคัญครั้งเหมือนกันยังเถอะแต่หอกอาหารนะได้ละอ้อสำหรับสุขภาพเยอะโดยจีพลายเชอร์ไวเดมันไซจีมีนจิตคลังโปรตีนหนึ่งวิตามินไอเซงเซงเตียดได้มีนในขนมประเภทปลายใบตองในขนมกรอบทนอยู่จิตไอจังอันนี้ให้สำหรับเพลย์จัดบ่อยังก็โดยคดียังเถอะแต่ปลาอาหารนะได้ช่วยได้สุขภาพเพลย์จัดบ่อยังเมนจีหึงชนิดนี้เมนจีหึงนั่นเตี้ยเมนจีหึงได้กิดหึงคังกราวhưởng cất bị hưởng ở tay tất cả đẹp cả lòng hô hai nơi chơi chạp ấy cứ dương thở chi diêm lẹ vì và bây dương áo biết cứ dương tục viên nồng chất cứ dương đôi đặt và là nên truông đôi chị dương cặp bông tại đây áo bản là chẳng hay xem mẹ play này cứ play cả tuột phải nâng play sầm mò nợ pe để dương nhắm tới cứ thôi dương bắt chân xua khăn mền tàn hay là cái nào thay chư pua hay ao dân chư pua khăn ấy cứ ăn tiền nhắm tới lại cái nào thằng bạc bọc ô thọp chư pua pe lầm la ấy dân nhắm cái đó thôi mà đây dân thử bắt chơi toàn dân chư pua tích bàn chương bắt chân tranh mèo bàn sọc sọc ai dân tự bắt chân ăn miên là ca chùm rồi bị kháng khăn máu cái dân bắt tranh này chẳng pe sập hiệp lại cái nào thằng bạc bắt chân mà dân bắt chân xua lá lại cái nào thayไปเดี๋ยวยังยำหรอบ่ไอ้คลาจังเตอร์วิสช่วยสำรวจดอกการบรรทุกบ้องหรอบ่เยอะวิธียังมีลำนักสรัวและกระดาษเฟรชแต่มาดองอันนั้นยังใหญ่กับปะนะมันดูมันเนี่ยสตาร์จูไปสับเพียบแบบนั่งไงจังเนี่ยคลาคนอ่านยำจีแหละกระดาษไฟเบอร์ได้จิกไฟเบอร์กายชั้นในตามเหมือนแต่โรงแสงเนี่ยโยมมาลวดนั่นก็เลยตีแซนจังอันนี้nhà mình đang có ban đây nhà mặt thái còn nhà mặt thái là bỏ cây lọ còn mình lọ tam ca cái đợt ban này ở kia cho dương thua ấy dương cùng bằng một là bỏ ní hay bằng áp là bỏ nụ vì thôi passport đó nè đỏ tay tụi bay chỉ thay là bỏ nâng đuôi để dương vậy cả đôi ta phải không biết thôi passport đó nè đỏ tay chân có vì bằng hàng bị phiệp với chỉ miền môi đó luôn ấy nâng nè đỏ tay đôi kiaสำหรับเราไปได้ยังยำประเภทพวกฝ่ายบอยำเตอร์บอดเชิงสวยน้องไปช่วยสำรวจเตอร์เลอปูเวียนบ่ยังไปถวดอัดมีนช้อนในขนมปูเวียนไปถวดอายังอัดมีนเจ็ดโปนในขนมครวนช้อนแต่มีนเจ็ดโปนในขนมครวนช้อนไปปาปอดอคลามไปปาปอดอกระเลียนไปปาปอดอตะหมองโนมันจังโดยไทยยังยำท่านำยังยำท่านำซาช้อนก็ไปถวดมีนเจ็ดโปนในขนมคลามยังยำท่านำช้อนต้องไปขนาดไหนคะ
scan echo ទៅឃើញថ្លើមគាត់សភាពដែលគណៈបែបស្លេកដូចចង់មានបញ្ហាខិនថ្លើមខិនអីចឹងណាហើយធ្វើឲ្យប៉ះពាល់ដល់តំងនោមនិងកលៀននេះទៀតហើយវាធ្វើឲ្យយើងមានចិត្តពុលនៅក្នុងខ្លួនច្រើនយើងអត់ស្រួលខ្លួនយើងធីងថងអាសាវល់មុខអីអញ្ចឹងដោយសារតែជាតិពុលនៅក្នុងខ្លួនច្រើនយើងអាសាវល់មុខអីអញ្ចឹងបងប្អូនអាចធ្វើតំណាប់នេះញ៉ាំបានហើយខ្ញុំអត់មានលក់ទេហើយខ្ញុំធ្វើនេះខ្ញុំធ្វើបាន2 3 កែវដែរប៉ុន្តែខ្ញុំយកចែកញាតិខ្លះនេះហើយបើសួរថារសជាតិឆ្ងាញ់អត់បើស្រស់ហ្មងខ្ញុំអត់ចេះញ៉ាំទេតតែធ្វើអញ្ចឹងបើខ្ញុំចេះញ៉ាំពេលដែលញ៉ាំទៅបងប្អូនខ្ញុំនិយាយហ្មងបាត់ជើងទៀងហ្មងហើយលក្ខណៈថាបាត់ជើងមកឡើងអស់ហ្មងប៉ុន្តែក្នុងរយៈពេលកន្លះម៉ោងនេះអាចបាត់ជើងមុំវាថាឲ្យយើងបញ្ចេញមកម្ដងមកតនការអាចបាត់ជើង3 ដងឯដែរតែមិនរីអីលក្ខណៈថាចេញមកគឺវាកោសអានៅក្នុងពោះវៀនដែលកខិចអីហ្នឹងណាឲ្យចេញមកអស់ហ្មងលក្ខណៈថាយើងបាត់ជើងមកគឺអស់ហ្មងលក្ខណៈថាអស់ហើយនិយាយថាអស់អញ្ចឹងខ្ញុំអត់និយាយច្រើនកុំបាញ់ទាំងអស់នេះខ្ពើមគាត់ណាពេលដែលយើងញ៉ាំទៅវាជួយសម្រួលដល់ពោះវៀនរបស់យើងជួយដល់នៅមានអត្ថប្រយោជន៍ច្រើនទៀតតែខ្ញុំសូមនិយាយតែរឿងថាបាត់ជើងស្រួលអញ្ចឹងវាអត់ធ្វើឲ្យយើងមានជាតិពុលនៅក្នុងខ្លួនទេហើយទៅវាអត់ប្រឈមជាមួយនឹងការធ្វើមីតូសដែលអត់មានលក្ខណៈធំត្រូវកោសិកាមេ1បាន2បាន4អញ្ចឹងស្រាប់តែវាបាច់ចេញមកបាន5អានោះវាធ្វើឲ្យមានការដុំគីអីផ្សេងទៅនៅពេលដែលកាកសំណល់ចំណីអាហារមួយចំនួនវាបង្កទុកនៅក្នុងពោះវៀនយើងវាធ្វើឲ្យមានដុំគីនៅក្នុងពោះវៀនវាធ្វើឲ្យមានដុំគីនៅកន្លែងណាមួយដល់ពេលដែលអាជាតិពុលនៅវាច្រើនផងហើយយើងញ៉ាំរបស់បំពងរបស់ផ្អាប់អីច្រើនផងវាធ្វើឲ្យយើងប៉ះពាល់វាជាចំណីរបស់មហារីកអញ្ចឹងនេះពេលដែលយើងញ៉ាំទៅវាបាត់ជើងមកអស់វាកោសរកកាកសំណល់មួយចំនួនដែលមាននៅក្នុងកាពះពោះវៀនយើងហ្នឹងគឺល្អខ្លាំងមែនតើហើយអ្វីដែលសំខាន់សម្រាប់អ្នកបដិបត្តិធម៌វិញបើគាត់រក្សាអបអសិទ្ធអីគឺគាត់អាចបរិភោគបានពេលល្ងាចគឺអត់ខុសកាលទេហើយរបៀបធ្វើវិញអត់ប្របាក់ឯងក្នុងរយៈពេល1 ឆ្នាំផ្លែហ្នឹងគឺមាននៅក្នុងខែពីខែ8ដល់ខែ11ចាប់ផ្ដើមខែ8ខែ9ហ្នឹងវានៅរៀងខ្ចីប៉ុន្តែដល់ពេលខែ10ខែ11ហ្មងវាចាស់ហើយលក្ខណៈថាផ្លែហ្នឹងចេះខ្លាំងមែនតើផ្លែហ្នឹងដូចសម្រាប់នៅក្នុងភាសាសម្រាប់ព្រះសង្ឃគង់ចាំព្រះភាសាតែម្ដងណាហើយរបៀបធ្វើវិញគឺអត់ប្រហែលទេចាំខ្ញុំប្រាប់ពីរបៀបធ្វើតែញ៉ាំទៅល្អខ្លាំងណាស់កុំខានណាជារៀងរាល់ថ្ងៃកុំខានឲ្យសោះថាអាហារល្អមិនចាំបាច់ទៅរក fiber ណាល្អជាងហ្នឹងនេះគឺជាគឺជាផ្លែដែលព្រះបញ្ញត្តិអាចឲ្យភិក្ខុនៃឧបាសកឧបាសិកាដែលត្រង់នៅសិក្ខាបទដែលថាយើងបរិភោគអាហារពេលល្ងាចអត់បានហ្នឹងណាឆានល្ងាចអត់បានហ្នឹងគឺអាចឆានបានឆានស្មានណាក៏បានដែរគឺអត់ខុសកាលទេគឺជាថ្នាំរបស់ព្រះសម្មាសម្ពុទ្ធដែលត្រាស់ដឹងដោយសម្មាសម្ពុទ្ធវិញ្ញាណណាហើយបានបញ្ញត្តិផ្លែនឹងឡើងគឺអស្ចារ្យខ្លាំងមែនតើគឺកទួតប្រៃនិងសមហើយរសជាតិគឺឆ្ងាញ់ខ្លាំងណាស់ឲ្យតែយើងចេះធ្វើខ្ញុំប្រាប់ពីរបៀបធ្វើនៅពេលដែលយើងយកទិញយកមកយើងត្រាំទឹកអំបិលបងប្អូនដឹងថាខ្វិតទៅនៅពេលដែលយើងត្រាំទឹកអំបិលឲ្យ5ថ្ងៃវាជាប់ទេខ្វិតគឺជារបស់ដែលចោតបំផុតហើយនេះក៏ចោតដែរចោតឲ្យជូរដូចគ្នាតែនៅពេលដែលយើងត្រាំទឹកអំបិលរយៈពេល2 ថ្ងៃហើយយើងស្រង់វាមក5ថ្ងៃ1ថ្ងៃទៅបន្ទាប់មកទៀតយើងយកទឹកអំបិលហ្នឹងដាក់ដាំឲ្យដាក់ស្ករត្នោតចូលហ្មងមិនបាច់កូរទេបើវាឈ្ងុយខ្លាំងជាងបាច់កូរឲ្យចេញជើងក្រងពងក្រងអីឯងដាក់ស្ករចូលក៏បានយើងដាក់ទឹកឃ្មុំត្រាំមួយទឹកឃ្មុំក៏បានតែខ្ញុំដាក់ទឹកឃ្មុំលាងមួយស្ករក្រហមព្រោះវាហិមឈ្ងុយយើងដាក់ទឹកឃ្មុំសិតវាអត់សូវឈ្ងុយខ្លាំងដូចតែយើងដាក់ស្ករត្នោតដែលជាស្ករដែលយើងធម្មជាតិរបស់យើងហ្នឹងណាយើងដាំវាចុះឡើងដាំរួចទៅចាក់ចូល2 ថ្ងៃទៅចាក់ចូលវាថាយើងដាំ2 ថ្ងៃជាប់គ្នាអញ្ចឹងណាត្រាំទឹកអំបិលរួចយកទឹកអំបិលហ្នឹងកូរជាមួយនឹងស្ករហើយយើងចាក់ចូលស្រង់វាចេញស្អែកឡើងចាក់ចូលទៀតបានប្រហែលជា4 5ថ្ងៃនេះយើងយកទៅដាក់នៅក្នុងទូទឹកកកទៅតែតទៅដាក់នៅក្នុងសម្រាប់ខ្ញុំដាក់នៅក្នុងទូទឹកកកមានអារម្មណ៍ថាញ៉ាំទៅបែបសុខភាពណាបែបវាមានផាសុខភាព fresh ហ្នឹងណាហើយរសជាតិវាសមហើយកទួតប្រៃនឹងឆ្ងាញ់ខ្លាំងដូចគ្នាញ៉ាំទៅឆ្ងាញ់ខ្លាំងមែនតើជារបស់ដែលខ្ញុំចូលចិត្តហើយរសជាតិវិញយើងអាចភ្លក់មើលតាមហ្នឹងណាអំបិលអីប៉ុណ្ណាយើងចូលចិត្តប្រៃឬក៏ផ្អែមយើងតាមហ្នឹងទៅតែយើងដាក់អំបិលមកល្មមណាដាំបានហើយយើងរៀងឲ្យវាមានជាតិផ្អែមនឹងលោះជាប្រៃបន្តិចអូយឆ្ងាញ់ខ្លាំងណាស់បងប្អូនអានេះគឺជារបស់ដែលយើងគួរតែ
nhắm tới với cả bật thôi chữ mà hai hít đa hay không mà ngày hạt pra này ban một hay này tí đấy cùng trao hưởng hạt pra này sao đập bay để xa sọc cọp hiệp hay nâng samathi ai ban dạng hơi có cả là màu đạn vì chui ban tầng niêm mà thôi